ទេអ្នកឲ្យទឹករបស់មកគោរហំដូចគូលូអ្នកឲ្យទឹកមកគោគៀវហេតុស្អីបងវិជ្ជាផាត់បាត់ដែរងុនបាទអាពេលគាត់វាយទៅមើលទៅឃើញទៅតែពេលវាយមើលទៅឃើញទៅមកពីបរិភ័ណ្ឌទៅដាក់ដាក់ទុកចំរោមរបស់គៀវចាក់គោជួយមែនអ្នកទូលមួយមកពីបរិភ័ណ្ឌអ្នកទូលមកកាប់ចំរោមរបស់កាពីឡូបងវិជ្ជាកាពីឡូSeven,
9-10. Bằng sự ngọc quân, cây đàn ngọc.